ចង់និយាយដូចតែនិយាយទៅថាឯងនឹងបិចង់បានតែ
ឲ្យចេះគិតផងណាហ្នឹងតែបើអត់អាហ្នឹងនិយាយតាមអត់ចឹងទៅតែបើអត់នៅឆ្ងាយចឹងមកបងតៃបើដឹងយើងអត់បងជិះចិត្តនឹងដល់ចឹងពេលនេះញាតិញោមចឹងឲ្យជឿមែនមើលស្គែងលឹកស្មុកទៅចឹងបើដាក់គ្មានអត់ដែរបងទៅដៃយក អូអញ្ចឹងលោកតេហ្នឹងតែគុនតេហាយកណាមកគេលឹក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 តបែកគុនសាមសែសប់អញ្ចឹងមែនតែមានករណីចេះដែរឧបមាថាបើចិត្តចិត្តអ្នកស្រុកអ្នកភូមិយើងអញ្ចឹងណាអានេះបើក្រអីអញ្ចឹងទៅយើងវាបាច់ក៏ទេប៉ុន្តែហ្នឹងដូចខ្មែរទេសនាក្នុងភ្នំបរិយអីហ្នឹងអាត្មាមានដែរយកបច្ច័យហ្នឹងពលអ្នកភូមិមួយគ្នាជិតគ្នាខ្លាំងនឹងអត់អញ្ចឹងហ្នឹងយើងមើលអញ្ចឹងដែរអញ្ចឹង តែបើចេញពីនេះទៅលេងតូស្អីរមាសហើយកំចាយមេអីបើដឹងតើអត់ប្រកេនគ្នាចាក់សាំងបងរងងល់ស្អីហ្នឹងគេថាចង់បានចង់បានដល់ចង់បានចេះគិតចឹងបានឲ្យហែកមាត់ឲ្យយ៉ាស់ដល់ពុកជីវិតស្អប់ហ្នឹងមែនទេបើអត់លោកបាលហ្នឹងມັນមិនដល់នេះចង់បានឯកិនតែប្រុសប្រុសអូតែប្រុសលេងទៅដល់ឲ្យ 5 ក្រាំហ្នឹងសៃស្អប់មែនតំណៅតំណៅកផ្លាក់កផ្លុកអាត្មាក៏ដៅចិត្តដែរចឹងចឹងអីហ្នឹងមែនទេបាត់ទៅទេសនាលេងដល់បាត់ដំបងដល់អីគេ30ពើមិនមែនដំបងណាហើយបានអង្គរៈ 2 នាក់យ៉ាងអត់បាត់ដំបងគាត់ទៅស៊ីចុះតាមផ្លូវឯនៅខ្លួនឯងទៀតឯនៅ ແຕ່ສໍານັກທີ່ເຈິງເຖົ້າເຈິງໂບເຖົ້າສັບທີ່ອ້າອ້າຍໃຫຍ່ມັນຄັ້ງໃຫ້ທາງລົງມັນຈັ່ງບານອັນນີ້ອັນໃຫຍ່ມັນຈັ່ງບານຈຶ່ງໃດຫໍ່ເຖົ້າຫາຍຈັ່ງເອົາໄປເອົາເບົາຂອງບ່ອນນີ້ມັນສອບແມ່ນເອົາເຈິງເກິດແຕ່ມັນຈຶດຈຶດທີ່ຄ່ແມ່ນຄໍອ້າຍປັນຫາບັດເບີ 2 ម៉ឺនបើអាត្មាមិនជួបអាត្មាអត់និយាយទេមកពីអាត្មាទៅជួបញឹកពេកបានញ៉ៃយ៉ាងទៅខ្លះហ្នឹងមកតាំងពីអាមេរិក កណាមបានកាក់ដឹកគុនខែណែដឹកគុនអីស្មើនឹង5រយហើយយ៉ាងបែងមកភីមើលអាចចង់មកអរអីសំអីចឹងចឹងមិនទេអាចចេញមកតែកាក់4ខែមុនហើយបន់នឹងដាក់ស្អីខ្លះហ្នឹងលខោមកអត់ទេហោអត់ទេប្រហែល 5 ឯងមកលៀនទៅវាចង្រៃស្អីអត់លេងមក20000គេថាអឺប្រកែកគេថាចៅមកគេថាអរេបើមិនយាយមិនដឹងខ្លួនទេខ្លាំងតើឥឡូវបើមិនយាយស្អីដឹងខ្លួនណាបើលោកតាមអីទេមិនអីទេបើលោកចាំថាមនុស្សត្រង់ទេដឹងពិតនិយាយពិតតែបើលោកផ្សេងគេនិយាយនេះលោកមិនថាយ៉ាងហ្នឹង អត់ហ៊ាននិយាយទៅខ្លាចគេខឹងខ្លាចគេអត់មុនអត់និយាយទៅខ្មាទេតែគេចេះវិញឧបមាតាភូមិនឹងមកបានពីម៉ឺនចាក់សាំងម្ងន់ណាថ្ងៃក្រោយម្ងន់ទៀតតែគេដោះស្រាយតាមម៉េចខ្ញុំមើលលវលហើយលវលឡើយខ្ញុំកុំអីមកទៀតខ្ញុំតែលវលបើតាមពុតដីវត្តសោះទៅទេតែលោកចាំថាយាយត្រង់មក ไอ้เยตรังจังนาคันก็บ่แม่นบกม้าไอ้ลงยันทาดิหรือก็ก็ดอสายเจ้ญาติอาตมาอดรู้คลวนต้มกอบจองงีดมิ่งเอาด้วยแต่ญาติเอ้ยปะตามปึดกะหอกซบอะไบบ้านบ่หอกมาปีกะไลนั้นต้มมาดอมเรียนให้สบัดเตาตะเหงาเด้นะต่อลงยันทาอดนิยายจังนิยายแต่จะสั่งมันก่อนเล่นเตาบ่ดอนิยายจังหมอ ហើយយាយត្រង់ចឹងម្ដងវាឆាប់ចប់ចឹងមែនទេញោមជឿអឺចឹងកន្លែងខ្លះហ្នឹងក៏ចេះគិតចឹងទៅហើយអាហ្នឹងមិនលោកមិនទៅមិនទៅហេតុអាចប្រកាន់ទេញាយត្រង់អត់ដែរប្រកាន់ទេ
ចូលស្ទឹងតាមបាត់ចូលស្រុកតាមទេសម្ដីពីរោះវាគ្មានអ្វីអស្ចារ្យទេសម្ដីដែលអស្ចារ្យគឺសម្ដីដែលដល់កម្រិតកំពូលឬក៏ស្គាល់កលៈទេសៈ
សំដីដែលនិយាយស្គាល់កលៈទេសហានឹងទៅដល់កម្រិតកំពូលសូមអនុមោទនាអញ្ចឹងគ្មានអ្នកណាឆ្លាញ់យើងជាងម៉ែយើងទេសូមបីតែម៉ែក្មេងក៏ឆ្លាញ់យើងមិនដូចម៉ែដែរម៉ែក្មេងបើយើងរស់លុយរកកាក់ឲ្យកូនកូនកូនស្រីគាត់បានអញ្ចឹងកូនគាត់បានល្អអញ្ចឹងចៅគាត់បានល្អអញ្ចឹងនឹងគាត់បានល្អគាត់ថាងប្តីកូនឯងល្អកូនប្រសាឯងល្អតែបើយើងចប់ឈឺឬក៏ ហូមកទឹកឯងអង្គុយលេងបីស៊ីគូតែមួយថ្ងៃយល់បដិងក្បាលឯងចោលទៀតហើយលុយរោតោបំបំលេងអីរោធ្វើអីអូឲ្យរោទុករោទុករោទុកមកគ្នាលេងឲ្យល្ហើយគូក្បាលរបស់ហ្នឹងឲ្យលេងខ្លះនោះមកលេងកទេម្ដាយ 5 រយចេះផឹកបីក៏ចេះលេងធំទៅធំទៅតាមរមមកបានទុករមមកបានទុករមមកបានទុកឯដែរស៊ីឆ្ងាញ់ស៊ីតែអំឡោះអត់ឆ្ងាញ់ជួនកាលស្លប្រឹកកម្ដៅស៊ីដល់ងាយវិញនោះតែឡូវជិតងាប់ឯងអត់ងាប់ឲ្យបានបានតែអាមើលចឹងចឹងរស់ចម្រៃគេចម្រៃឯងវាពីកំរិះអស់ម៉ែកំរិះទៅដូចងាប់យកលុយទៅបាន ไอ้ខំអត់តិចតិចទៅស្រែទៅភ្លឺទៅស្រែទៅភ្លឺឆ្នាំអីវិញដល់10000រៀលជួលវិញបាញ់ខ្លែខានបាញ់ខ្លួនឯងអាត្មានឹងតិចឆ្នាំកំពុងចូល យកតែ2000ខ្មែរទៅលេងអស់ប្រមាណ10000ដែររាប់បានមួយថ្ងៃចិត្តពេញ10000នោះក៏ 20000 សោះវាមកយកអស់វាយ៉ាងមកអាប្រព័ន្ធយើងយ៉ាងដល់ទៅណាអាត្មាជាជាអាត្មាមិនស្លូតទេប្រព័ន្ធតែញ៉ៃញ៉ៃវៃតាឡៃគាត់បៃមុខឯវណ្ណាអោកមេមានតែចូលមកចាប់ញ៉ៃញ៉ៃកែពីកែទៀតម៉ែមិនដាក់បៃរៀនទៀតគាត់សក់ទៅធ្វើមេរៀនតែអាមេបាញ់ប្រវិសប្រវិសមេជើងម៉ែមេអោកមេលោតដែរទឹកលោតតែញ៉ៃ ໃຫ້ເລຍແນ່ທໍາເຖົ້າຍັງງອມນັ້ນຈັ່ງຍືຍຍົ້ມອ້າຍຊ້າຍເລຍນັ້ນຈັ່ງບານຫາຍັງເຖົ້າສະບາຍຄັບມະນຸດຍັງໃຫ້ດອເລຍຍົ້ມອ້າຍເນາະເລຍຄອມຕັ້ງປີ 2 ជើងមិនពាក់ឲ្យតើចេញលេងបីបានហើយអត់បោះចោលទៀតហើយដឹងខំអាសនាស្អីងល់ដែរហើយប្រពន្ធគេសែកកាយចោលមិនតើចាប់ក្រាប់មុខណែមួយដើរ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 បរិវត្តការទេគេធ្វើរោងវាលដែរដើររួមខំរត់ក្រាប់ទៅបកកាច់មូងងងអញ្ចឹងបានហើយគូកិត្តិកម្មគ្នាដែរអើអើចេះប្រើប្រាស់ជីវិតទៅជីវិតយើងនឹងវានេះវាមានសេរីភាពតំណកំឡោះដូចអាត្មាយើងតែមានប្រពន្ធយើងពីអញ្ញាអញ្ញៃដូចអាសរសៃមូងអញ្ចឹង ចុះពេលចុះពេលណាមួយប្រពន្ធណាមួយកូនណាមួយម៉ែក្មេងណាមួយឪក្មេងម៉ែប្រកើតឪប្រកើតបងបងប្អូនប្រកើតបងប្អូនចរុងមួយចរុងពីរឯងមានគិតគេគេថាឯងនេះអាល្មលគុណអាមតឹងគុណអញ្ចឹងឃើញទេអញ្ញាអញ្ញាយអញ្ញាយអញ្ញាយវេទនាខ្លាំងអស់ចាំបាទអាត្មាចង់យកប្រពន្ធហ្នឹងដល់ថ្ងៃដាក់ចិត្តយកប្រពន្ធយកអាណាដែលមានបានយកអាណាក្រយក តាមមានលុយការឲ្យមានឡានមិចស៊ីប្រាំរយចិត្តសូនបប9ជីផ្លៃផ្ទះ50000ដុល្លារក៏ឲ្យ100000ក៏ឲ្យដល់បានឲ្យតែបានលោកបងមិនស្ដាយទេមិនស្ដាយអរប្រមាណប្រមាណព្រោះអគ្គិនអ្នកមានឲ្យការឲ្យញាតញោមក៏គាត់ដល់ផ្ទះថ្មបៃ4កន្លែងនេះឲ្យលុយឲ្យគេចាយឲ្យយ៉ាងហ្នឹងក៏ពី3លានដែរគេនិយាយ ไอ้ยังจําหน่ายตามเบอร์น่ะตามตู้แจ๊ะอยู่ตามถุงนี่ไอ้ปลายไอ้เอาจอมตาเอาแม่จอมตาไปแจ๊ะไอ้ไอ้ลูกเอาแม่ตะนุบ้าตะนุบ้าตะนุบ้าบ้านที่ประพลยืมแม่ได้ลองนะเคยลองตะนุบ้าสักจัดแต่มันมันโยลุยมันมันบลุกไอ้ไว้ไงถึงน้องบ้านสาวหัวมวยลองยังหาสีพลอยโอนสำนึกสำนึกอ่ะพี่วอนเป็นธรรมดาเลย តែលោកយើងថាយើងក្រហើយតោះគេក្រហើយបានតែស៊ីវាក្រដូចគ្នាហ្នឹងតាមិនវៃគ្នាអាយ៉ាក់បាល់ដល់បាយកបាយប្រាំងនេះទេអញ្ចឹងយើងយកមានទៅទេស៊ីដាក់3 ឆ្នាំមិនក្រលហាមដូចនេះគេមិនចាក់បាល់អញ្ចឹងមិនរត់បាត់តែយើងវិញតាមដំណើរអញ្ចឹងទៅបានថាមនុស្សយើងនៅលើមានកំណត់ទេការចេះគិតរបស់យើងគ្រប់គ្នាហ្នឹង
ហើយឡូវដូចយើងនៅក្នុងក្រត្រូវណាយល់ធម្មតាមានគុណផ្ដល់កំណើតបកកើតពូពោះ9ខែ10ថ្ងៃវេទនីបកកើតកូនមកហើយចិញ្ចឹមកូនទៅបច្ច័យទាំងឡាយ 4 អត់បានចូលរងសល់ប្រហែល 100 អាត្មាផ្លប់ងូប្រៃយើងទៅស្រុកគោប្រៃនេះមានបាច់ថាពូនណាធម្មតាយើងនិយាយដើម្បីឲ្យញាតិញោមគាត់បានសុបាយបានសុយទីគាត់អង្គុយបានយូរឯងចេញមកចាត់តារោធម្មាវត្តខន្តោហើយយើងវណ្ណោសុខខាន់ពេលលះទៅធ្វើធម្មទៅយើងទៅធម្មទៅយើងកលាខែទី 1 มันไหมมันดอกรุงบ่านะគេมนต์ตายยืมเต้าเต้าเก่าๆแม่นน่ะมันนิยายเล่นซาวเด้กบเจตเฮียนโอ้ได้บอมลงจันทาโอ้นะเด้ได้ไอ้ถ่อมๆถ่อมๆยืมตามนต์ลงจันทาบ้านมันก็อยู่เตสนานะถ่อยยลสดับตันสดับตาบ่าวได้จริงจะไปดังเด้เกถ่อยเจ๊เลิกถ่อยเจ๊ดักถ่อยเจ๊ปิ้งถ่อยเจ๊ไปโจลឯងเจ๊งมาให้ตรองเพิ่นเบิ่งบ่ตอดนั้นอานาគេมนต์ ហើយតែនិយាយដល់ខ្លះតែទេដូចឡុងចន្ទថានឹងឲ្យគេរួចផុតចាក់ទុកកំកើតអូអាចឹងលោកអ្នកទេរាល់ថ្ងៃនឹងលោកខ្លះទេឲ្យគេរួចផុតចាក់ទុកនឹងទេសេអាពីធំទេសេធលអត់ហ្នឹងអាមឹងអ្នកស្ដាប់ងាប់ទេគាត់ស្ដាប់ហើយងាប់ងាប់ហើយទៅទៅពៀនហ្មងមែនយាយចេញមកដំណប់ដំណប់មានហ្នឹងស្អីអាអ្នកឲ្យគេរួចផុតចាក់ទុកនឹងសឹកសក់ក្បាលបងបន្តហ្នឹងការប្រគល់ហូតរួចផុតចាក់ទឹករួចផុតចាក់ទុក สักไอ้กําลังแค่สอบบ้านป้องตัวสายมวยมีมายนะถ้าบ่งเอ้ยอันนั้นรวยพอดจักตกเด้นะอ๋อได้จังๆไอ้นั้นจอกเด้อาตมาตักดอกจอกบ่สิเอาอ้ายจังนะให้บ่ต้องอาตมาเต้เนี่ยเต้มันรวยพอดจักตกให้โยมไอ้ข้อมบ่นตัวสายอานางบ่ออ้อยบ่นบ่ครูนไอ้มุกกราดได้จังบ้านเกสลายเกได้บ้านบ่นเกนั้นน่ะ แกปรับเนาะอดบายทางปรึกนั่นนี่เตะให้อกดักเนาะราวเฝ้านี่จังไปลูกสาเฉยอีมวยลูกบายลูกไล่ก็ซอยเห็นโจลเนาะโอ้ตองตาเอ็งปี 3 อีนั้นบัดนี่ได้บัดอาตมากระเตียวอดโจ้จะโจ้จะตะมีมีนั้นมีมีอารมณ์สุขมีบ่ซั่นเจ้าจังมีชามีอีหยังบ่กระเตียวอดได้โดยสิบ้านกระเตียวออบมาออบกระเตียวนี่มวยออบแม่นเด้ออบดอมุกเนี่ยลูกติ๊บบ่ไปออดฉงายซับกระเตียวกระเตียวฉงายฉงายตะเด้เด้บ่มาจานมามื้อฉงายฉงายตะประหัดให้ใส่โก บ่กระเตียวมันฉงายเด้แม่นกระเตียวฉงายแต่สายแม่นนะเออไอ้ใหญ่โดเล่
Bạn đây cho nhật nhau mà thì tuôn bằng cơ sở nhật nhau bằng tập trung ra thì các anh em hãy nằm bộ tâm đi kè dô rùm xâm đầy xa nằm bắt thay chọc trầm lộn hư bài bạn đây anh ê văn.